បាទជំរាបសួរដល់ពុកម៉ែបងប្អូនសាជាថ្មីថ្ងៃនេះមកជួបខ្ញុំម្ដងទៀតជាមួយនឹងវីដេអូថ្មីនៅខាងមុខខ្ញុំនេះគឺជាប្រភេទ Porsche Cayenne ឆ្នាំ2024ណាឡាននេះឡាននេះគឺដូចឡានថ្មីអញ្ចឹងបាទបងប្អូនទាំងគ្នាមើលមកជុំខាងក្រៅពណ៌សហើយខាងក្នុងវាគឺពណ៌ក្រហមឡាននេះបាទ Cayenneឥឡូវយើងមើលមកជុំសិនឡាននេះណាបាទស្អាតមែនតើឡាននេះអត់មានបុកមានបាញ់មានអីកន្លែងណាទាំងអស់ខ្ញុំធ្វើវីដេអូនៅខាងម៉ាកឥឡូវហ្នឹងបាទហើយខាងមុខនេះគឺមានកាមេរ៉ាក៏មានកាមេរ៉ា360ដែរឡាននេះបាទឥឡូវយើងទៅមើលខាងក្នុងទាំងអស់គ្នាតោះបាទនេះគឺជាបាទប៊ូតុងនៅកន្លែងតកុងនៅកន្លែងតកុងនេះគឺបាទនៅកន្លែងទ្វារតកុងឡានគឺមានកន្លែងបញ្ជាបាទបិទបើកទ្វារក្រោយបាទប្រអួយទាំង4និងកញ្ចក់ក្តោបបាទហើយចូលមកដល់កន្លែងដៃតកុងបាទហើយកូដឡាននេះគឺបងប្អូនអរគ្នាឃើញហើយមាន pedal shift បាទកន្លែងបញ្ជា mode បាទយើងចង់បើក sport ឬក៏ eco drive lane assistant បាទកៅអីចុចហើយនៅខាងក្រៅនៅកន្លែងនេះបាទគឺជា Central Glove Box គេនេះបាទឡាយសាកថ្មទូរស័ព្ទហើយនេះក៏អានេះGPS បាទដបូលបើកឡានឆ្នាំ2024ទើបតែប្រើបាន10000ជាងម៉ៃទេ14000ម៉ៃឡាននេះបាទនេះគឺនៅខាងក្រោយបងប្អូនអរគ្នាបាទដែលដាក់ cup holder ពីរបាទខាងក្រោយនេះគឺមានសិនបាទក្តៅត្រជាក់សិនត្រជាក់បាទទៅក្តៅសិនត្រជាក់ហើយខ្ញុំจะរៀងទៀត passenger បាទ passenger កន្លែងកៅអី passenger ក៏ជាប៊ូតុងដែរបងប្អូនអរគ្នាបាទ handle manual មាន security key lock បាទ screen ម្ដងណាបងប្អូនអរគ្នា screen ចាប់ពីកណ្ដាលរហូតម្ដងនេះតែម្ដង screen វាបាទនេះកន្លែង door handle បាទបិទបើកខាងក្រោយយើងមកមើលគូក្រោយទាំងគ្នាវិញតោះតកតងជាមួយតម្លៃឡាននេះនេះនៅនេះបងប្អូនអរគ្នាតម្លៃ56000បាទឡាននេះតម្លៃ56000នៅសហរដ្ឋអាមេរិកហ្នឹងហើយនេះតកតងជាមួយនឹងឆ្នាំគឺ2023បាទ500 Sport ហ្នឹងហើយបើបាន34000ម៉ៃឡាននេះ34000ម៉ៃឆ្នាំ2023 50000ជាងបាទអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់អាចកំងបានបាទប្រភេទឡានចេះSport មិនថាពណ៌ទឹកប្រាក់ឬក៏ពណ៌សឬពណ៌ក្រហមទេអាចកំងបានទាំងអស់បាទហើយនេះប្រភេទ GX បាទ GX 460នេះឡាន350របស់ខ្ញុំនិយាយពីដើមបាទហ្នឹងហើយតែឡាននេះជាប់សោបាទដូចជាឡាននេះUX បាទអូខេបងប្អូនអរគ្នា UX 250 hybrid បាទបាទនេះមានកៅអីបាទកៅអីក្តៅកៅអីត្រជាក់អ្នកនៅខាងក្រោយប្រាប់កន្លែងសាកទូរស័ព្ទ Type C សិនត្រជាក់បាទហើយនេះគឺនៅខាងក្រោយបាទខាងក្រោយទលាយខ្លាំងមែនតើបងប្អូនអរគ្នាដឹកអីវ៉ាន់ទៅឆ្ងាយអីយើងស្រួលបាទហើយកង់សកួរបាទមានកង់សកួរប្រដាប់ជោគបាទគេហៅ check stand ហ្នឹងហើយទីកន្លែងនេះគឺអ្នកនៅខាងក្រោយដែរអង្គុយខាងក្រោយនេះប៊ូតុងសម្រាប់បាទបត់កៅអី passenger គេមាន manual របស់គេនៅនេះហើយនឹង security lock មកក្របមកជាមួយដែរបាទឥឡូវយើងទៅមើលតម្លៃវិញម្ដងតោះអូខេ
cái chốt bà lăng lơ cho crom miền bột tông sẽ mẹ bao cút càng crói rồi dương chọi tới là mấy bao cút crói bà cút crói bao ấy dương chăm tầm mưa thằng ngọc này bạn hay miền parasif bong bọt này đấy bạn dương ai lên làn sport làn thòm đa miền eco mode bà sport mode nơi bột tông nắng nơi đa anh đi push push này cứ cái này đã khắp hồ đơn vì mình chơi mình rẻ bà này cái này sạc mò từ sắm mình vai lại sai chờ tiệt bà heads up display là dùng từ mưa kháng cối mình mà đòn là này cứ mình bật vòn cà phê nè vòn cà phê cái loại dùng vô chọt chân tràng chân ấy tới bà cái phá bà cà phê code anh này là kháng cối bà nhàng cùi là kháng cối cái ấy này cứ bạn bây giờ vậy pi đóng bón nước càng cào với cứ mình spectrum hình đèn hay mình camera point ở mọi chuyện mùi đấy camera ní camera xịn á cho nằm bay cà pi bột ấy nó và tất cả nó cứ ở trên đó không nông tệ càng cào ní cứ chia con sờ cua bà cứ chia một phe con rắn flat đấy con sờ cua nữa hay mình đạp sập con mà chốt đạp đọt con đôi xém mình sầm lạnh mà đấy bà lại tông miên phí nhưng trong cho bà lăng lơ kháng rồi còn lăng lơ là mồm ngay bị chia bán nhưng tầm mưa khắc nông sinh lan phình năm phi pon mà phải buôn pra ban mà mở buôn bạn này cứ chia lồng mà sinh lan nâng này người ta cứ lồng sinh lan này cứ thay mình tên bằng bọn đọc này cứ ở miền nam chơi ở miền nam bà lịch chơi bây thế cứ sát tại tôi chỉ muốn đầm lại lan nơi giả rót Americ ní cái lụa còn bay mơn pi pon là bằng bọn đọc này bằng khơi ấy bà cầm lăng một sân bà một sân bay cho son lít vi của mũi nó bọc hết làn bong pi là này rồi có all wheel drive ok chân sắp cũng mai bong ôn để chập rõm làm một kêu ní bà ai tầm nệ tầm nông tham phê phần từ tu của mỏ rốn ta pizza rót làm vậy to là ngày nhưng ai tình ban ta lại làm to đôi bà trăm ba chục này tràn bạn hay còn mình làm tràn xây tiết đấy sắp cũng mai bong ôn để thợ cá bạn chẳng ở con tràn sắp cả tam lan từ sắp video mình ní chúc này trong video cầu chấm bye byeបងប្អូនទាំងគ្នាឥឡូវនេះខ្ញុំនៅកន្លែងលក់ឡានធំមួយនៅតំបន់ខ្ញុំនេះគឺជាការដាក់ក្រុមហ៊ុន Kamax ហើយនៅ Kamax នេះគឺមានឡានគ្រប់ប្រភេទតែម្ដងគ្រប់ស៊េរីបាទនេះគឺជាបាទ350ឆ្នាំ2023បាទឡាននេះពណ៌ទឹកប្រាក់ក្នុងពណ៌ក្រហមហ្នឹងហើយឡាននេះមើលទៅគឺគេអត់ទាន់សម្អាតទេបាទនេះបងប្អូនអរគ្នាខាងក្រៅពណ៌ទឹកប្រាក់ខាងក្នុងពណ៌ក្រហមឡានហ្នឹងខ្ញុំបើកទ្វារបងប្អូនអរគ្នាបានឃើញបាទនេះអូសំទោសបងប្អូនទាំងគ្នានេះ 500H បាទអាមួយគ្រឿងទៀតបាន350បាទឡាននេះគឺ 500H Direct 4ណាឡាននេះ Export option វាឥឡូវយើងទៅមើលខាងក្នុងដល់គ្នាតោះបាទមាន Elevation heads up display បាទតំបូលបើកនេះគឺជាប្រភេទឡាន UX 250 Hybrid ប្រើបាន 24,500 ម៉ៃបាទអានេះទាំងថា 20,000 ម៉ៃនេះតម្លៃវាគឺ$37,000បាទ UX ណាឆ្នាំ2024ឡាននេះ250 Hybrid ហ្នឹងហើយឡាននេះខាងក្នុងវាពណ៌រៀងប្រផេះបាទពណ៌ប្រផេះបើកតំបូលឡានគេអត់តន់លាងអត់តន់សម្អាតអីទេមកទៅបាទនេះនៅខាងក្រោយហ្នឹងហើយសម្រាប់បងប្អូនដែលឆ្លាញ់ឡានតូច CT UX នឹងអាចមើលឡាននេះបានជាប់នេះជាប្រភេទឡាន Acura ហើយនឹងនេះឡានស៊េរីឆ្នាំ2023មួយគ្រឿងទៀតឡាននេះពណ៌រៀងបែកទឹកប៊ិចបាទបែកទឹកប៊ិចមើលសិន option វាគេឡាននេះ350 RX 350
15,000 ម៉ៃ 15,000 ម៉ៃ បាទបងប្អូនអរគ្នានិយាយទៅគឺនៅនេះមានឡានច្រើនណាស់អញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាបានឃើញនេះបង្ហាញឲ្យបងប្អូនបានឃើញមួយគ្រឿងទៀតខ្ញុំចង់បងប្អូនបានឃើញ Highlander នេះហ្នឹងហើយ Highlander នេះគឺជានិយាយទៅស្អាតមែនទែនឡាននេះគឺស្អាតអស់ទោះហ្មងបាទoption វាជាប្រភេទឆ្នាំ2023 Highlander Hybrid Platinum បាទហ្នឹងហើយអញ្ចឹងឡាននេះគឺ option Platinum ដែលវា full option ពេញតែម្ដងឡានហ្នឹងហ្នឹងហើយមាន2គ្រឿងនេះមាន2គ្រឿងជាប់គ្នាតែនេះគឺ Platinum ខាងក្នុងវាពណ៌កាហ្វេត្រដោះគោអូ my god unlock ហ្នឹងហើយអញ្ចឹងឲ្យបងប្អូនបានឃើញចុងក្រោយនេះហ្នឹងហើយបាទបងប្អូនអរគ្នាបានឃើញនេះបាទពូកកៅអីស្បែកគឺស្បែកស្អាតមែនតើឡាននេះបាទពណ៌រៀងសូកូឡាខាងក្នុងឆ្នាំ2023 X350 ឆ្នាំ2023ហ្នឹងហើយមានឆ្នាំ013ឡើងនៅមួយគ្រឿងដែរជួននេះគឺជាប្រភេទ RAV4 ខាងឆ្វេងដៃខ្ញុំនេះមាន Sedes C300 បាទ BMW ច្រើនមែនតើហ្នឹងហើយឡាននេះរៀបរាប់បាត់អស់ហើយបាទមានកូឡាក្រោះនេះមួយគ្រឿងដែរបងប្អូនអរគ្នាដល់មើលទាំងអស់គ្នាតោះបាទឡាននេះពណ៌ខ្មៅទៀតណាកូឡាក្រោះនេះ option ធម្មតាបាទ option LE បាទ Corolla Cross option LE ឥឡូវយើងទៅមើលតម្លៃទាំងអស់គ្នាសិនតោះសំខាន់តម្លៃឡាននៅស្តង់ដារអាមេរិកនេះតម្លៃប្រហែលឡាននេះឆ្នាំ2024បងប្អូនអរគ្នាតម្លៃ 26,000 បាទមុំម៉ាស៊ីន 2.0 លីត្រមក4ម៉ាស៊ីនណាឡាននេះ4ម៉ាស៊ីនតម្លៃជាង $20,000 26,000នេះwireless charger កន្លែងសាកថ្មទូរស័ព្ទច្រើនមែនតើ1 2បាទហើយនេះកន្លែងដាក់អីវ៉ាន់នៅនេះក៏ធំដែរកន្លែងនេះបាទ glove box មើលមានគេមកខ្លះអានេះសម្រាប់ដាក់ដបូលកាងលើ manual អានេះគឺប្រាប់ចាក់ roof rack បាទមានកន្លែងដាក់អីវ៉ាន់នៅនេះមួយទៀតបាទតម្លៃ $60,000 ឆ្នាំ2023បងប្អូនគិតមិនដែរឡានហ្នឹងបាទអញ្ចឹងឥឡូវនេះគឺមកដល់ចុងបញ្ចប់នៃវីដេអូហើយ all wheel drive សម្រាប់បងប្អូនដែលត្រូវការឆ្លាញ់ឡានស្អាតអាចធ្វើការកម្មងបានណាបាទតាមរយៈ page ភិរិនទទួលកម្មងរថយន្តផ្ទាល់ពីសហរដ្ឋអាមេរិកបាទអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះជួបគ្នាក្នុងវីដេអូក្រោយជម្រាបលាបាយបាយឆ្នាំ2023តម្លៃឡានប្រហែលតម្លៃឡាន $60,000 ឡាននេះបាទឆ្នាំ2023តម្លៃ $60,000 បងប្អូនអរគ្នាកៅអីអាចបត់បានណានេះមានកៅអី3ជួរសម្រាប់ Highlander នេះគឺអង្គុយបាន7នាក់បាទយើងអាចជិះបាន7 8នាក់នៅក្នុងឡានហ្នឹងហើយបើនិយាយពីគូតក្រោយគឺទលាយខ្ញុំបើគូតក្រោយបងប្អូនបានឃើញឡាននេះមានកម្ដៅកៅអីទៀតណាបាទនេះបងប្អូនអរគ្នាបានឃើញហើយខាងក្រោយនេះគឺយើងដាក់អីបានច្រើនមែនតើបាទល្មមមកយើងអាចធ្វើដំណើរផ្លូវឆ្ងាយ6 7នាក់បានហើយកៅអីនេះយើងទាញមកបាទទាញមកគឺបត់ហើយនេះអត់សំទោសបងប្អូននេះទាញនេះបានបត់ឃើញទេតែពេលអញ្ចឹងទៅគឺបត់បានយើងដាក់ឲ្យបានច្រើនបាទដឹកឲ្យបានវែងបាននេះពណ៌ស្អាតណាស់ឡើងនេះតម្លៃ $60,000